នៅមិនអាចកាប់ទេដើមម្លូនេះគឺជាអនុស្សាវរីយ៍តែមួយគត់របស់យើងនិងម្ដាយរបស់នាងបើសិនជាឯងកាប់នៅស្មើនឹងសម្លាប់យើងហើយណា ត្រូវយកកំសៀវចេញពីបាត់ឆ្នាំងទើបមានសង្ឃឹមថារស់មកពេលលោកប៉ាប្រយ័ត្នពេកអ្វីក៏មិនអនុញ្ញាតឲ្យអ្នកថែសួនប៉ះអញ្ចឹងហើយទើបដើមម្លូទៅជាបែបនេះលោកតាទូទូលើកដើមម្លូនិយាយថាឈឺពោះណាស់ព្រោះសត្វល្អិតខំវាណា ហេអ្មេក៏អញ្ចឹងតកើតយើងតែងតែឲ្យអ្នកថែសួនបាញ់ថ្នាំសម្លាប់សត្វល្អិតនាំចូលពីបរទេសអ្មេក៏មានសត្វល្អិតទៀតទូទូតើកូនឃើញអ្វីមែនទេ ទូទូឃើញដង្កូវធំធំ5ក្បាលកំពុងផាំនៅក្នុងពោះ កុំនិយាយផ្ដេសផ្ដាក្មេងឆ្លាតសបកដើមឈើក្រាស់ណាស់មិនក៏ចៅអាចមើលឃើញវាទូទូចេញមកអើណែឈប់ណែឈប់ពុតជាប្រហឿនណាយើងមិនគួរអនុញ្ញាតឲ្យក្មេងបែបនេះចូលផ្ទះយើងទេហើយមិនត្រឹមតែលួចកូនស្រីយើងទេនៅចង់កាប់ដើមលូរបស់យើងទៀត ប៉ាកូនឈប់អត់នាងទៀតនឹងទូទូធ្វើអញ្ចឹងទៀតហើយលោកប៉ាបន្តកូនចោល មិនក៏យើងមានកូនស្រីមិនស្ដាប់បង្គាប់ដូចជាឯងនេះចេះតែជួយអ្នកខាងក្រៅតកូលវិនរបស់យើងនេះយ៉ាងហោចណាស់ក៏ជាតកូលអ្នកមានទាំង4នៅណានឆឹងនេះដែរណាឯងជាអ្នកនាងថ្លៃថ្នូរអ្មេក៏ចង់ទៅធ្វើជាម្ដាយជុំគេបែបនេះក្រៅពីស៊ីវលីនយាគ្មានអ្នកណាត្រូវការឯងទេអីហ៎ ដង្កូវហ่ะវាលូតចេញមកហើយឯសាពួកវាទៅដើមម្លូនិយាយថាតែខំឈឺណាស់ អេពិតជាមានតកៅមែន មិនតារាសម្ដាងអរគុណឯងហើយបើបាត់ចឹងទេយើងត្រូវតែកៅទាំងអស់នេះខាប់ស្លាប់ហើយ បាច់អរគុណទេនេះជាអ្វីដែលទូទូគួរធ្វើ ក្មេងល្អមិនក៏អាចដឹងថាមានតកៅនៅដើមឈើនេះហ៎ តែច្បាស់ទូទូមើលឃើញ ទូទូមានភ្នែកទឹកអាចមើលឃើញអ្វីដែលយើងមើលមិនឃើញណាទោះជាចាប់តកៅចេញក៏ដោយដើមឈើនេះពិបាកសង្គ្រោះខ្លាំងណាស់ ស្រាប់តែបន្តិចទៅជាហើយ តកៅខំដើមឈើខូចអត់ទៅហើយទោះជាស្រោចទឹកប្រហែលគីបទៀតក៏គ្មានប្រយោជន៍ ប៉ា ដែរ កូនជឿថាទូទូនាំសំណាងល្អមកឲ្យយើងឲ្យគេសាឡបងតិចតែ យើងដឹងថាឯងដើម្បីរៀបការជាមួយនឹងក្មេងប្រុសមិនល្អនេះលែងខ្វល់ពីអ្វីទាំងអស់ហើយស្រោចទៅស្រោចទៅអើយយ៉ាងណាក៏ដោយក៏ដើមឈើនេះមិនអាចជួយបានដែរអេអាចាអើណាចេញស្លឹកហើយថែមទៅមានផ្លែទៀត ល្អណាស់ ចៅល្អរបស់តាមិនត្រឹមតែជួយសង្គ្រោះដើមលូរបស់យើងទេថែមតែធ្វើឲ្យវារស់ឡើងវិញចេញស្លឹកហើយចេញផ្លែទៀតណាចៅជាផ្កាយនាំសំដាងមែនលពូឥឡូវយើងធ្វើឲ្យដើមលូចេញស្លឹកចេញផ្លែហើយមានន័យថាម្ដាយរបស់ជីងជីងក៏យល់ព្រមនឹងអាពាហ៍ពិពាហ៍នេះដែរយើងគ្រាន់តែទទួលស្គាល់ចៅទូទូរបស់យើងតែប៉ុណ្ណោះយើងមិននឹងឲ្យក្មេងប្រុសលេលើរៀបការជាមួយនឹងកូនស្រីរបស់យើងនៅងាយស្រួលនោះ លោកប៉ា យើងសូមប្រាប់ឯងណាទៅថ្ងៃមុខបើសិនជាធ្វើឲ្យជីងជីងរបស់យើងពិបាកចិត្តទៀតនោះយើងនឹងមិនលើកលែងឲ្យឯងទេណាបាទលពូមិនបាច់ឲ្យលពូធ្វើទេខ្ញុំសន្យាថាក្រោយពេលដែលរៀបការបើខ្ញុំធ្វើអ្វីឲ្យជីងជីងពិបាកចិត្តនោះខ្ញុំសឹកចិត្តផ្ទេរទ្រព្យសម្បត្តិទាំងអស់របស់ខ្ញុំឲ្យទៅនាងហើយខ្ញុំចេញពីផ្ទះដោយដៃទៅទេ លោកតាចាំទូទូជួយលោកតាក្នុងការពិនិត្យលោកប៉ាឲ្យ ល្អណាស់ចៅ ល្អណាស់ទូទូមានម៉ាក់ហើយមានគ្រួសារក៏ក្តៅហើយ មកហោះទេអរគុណទូទូបើមិនបានកូនទេផាណាម៉ាប្រហែលជាមិនបានរៀបការទេ ពេលនេះពួកយើងរៀបការហើយការសហការត្រកូលវិនជាមួយត្រកូលសៀក៏អាចបន្តបាន ហៅឡូ លោកចាស់ទី2មិនល្អទេលោកចាប់រដ្ឋឆ្នាំមានបញ្ហាហើយ យើងទៅដល់ហើយ លោកចាស់ទី2មកដល់ហើយ មិនក៏បងនៅទីនេះ ឯងមិនមែនគិតថាខ្លាចទៅជាអ្នកស្នងមរតកហើយអាចយកទ្រព្យសម្បត្តិធ្វើស៊ីទាំងអស់បានហើយ មានរឿងអ្វីឲ្យប្រកាសទេ អគឺបែបនេះនៅតំបន់ដាំយិនសិនដែលរោងចក្រពួកយើងបានចុះកិច្ចសន្យាស្រាប់តែមានជ្រូកព្រៃលេចឡើងបំផ្លាញអំណាំនិងធ្វើឲ្យអ្នកថែទាំរបួសថែមទៀតផងហើយថ្ងៃស្អែកនេះមានកម្មជាទិញបើមិនមានរបស់ឲ្យគេនឹងត្រូវសងសំណង5លានឲ្យគេវិញផង ត្រកូលវិនមានអ្នកសហការហើយចាំអូនតាក់ទងមើលថាតើអាចផ្លាស់ប្ដូរអ្វីបានខ្លាំងហឹមឧស្សាហកម្មឆ្នាំត្រកូលលីនរាប់ឆ្នាំហើយនៅតែមិនអាចយកមកបានចាំមើលថាអ្នកណាយកមកបាន មិនបាច់ទេបងថ្លៃនិយាយត្រឹមត្រូវណាស់ អូចាំបានហើយនេះគឺអតីតមិត្តស្រីប្អូនទី2មែនទេយ៉ាងម៉េចពេលនេះលើថាប្អូនទី2ឡើងស្នងតកូលមែនទេទើបត្រឡប់រកស្នេហ៍ចាស់យ៉ាងនេះក៏និយាយពីម៉ាក់ខ្ញុំបែបហ្នឹងអ្នកក្មេងនេះអ្នកណាឲ្យដោះឯងមកភ្លេចហើយថាអ្នកណាជាអ្នកបង្កើតឯង បានហើយបានគ្រប់គ្នានៅទីនេះរងចាំច្បាស់ជាគិតឃើញអ្វីខ្លះហើយ បើបានដូចជាហើយឲ្យឯងនឹងយើងរកតំបន់ដាំយិនសិនថ្មីអ្នកណារកបាននឹងប្រគល់រោគចាប់ផលិតថ្នាំឲ្យអ្នកនោះក្រុមហ៊ុនរោគចាប់ផលិតថ្នាំនឹងក្លាយជារបស់យើង លោកយិនសិនត្រូវហើយតែយិនសិនមិនមែនអ្នកណាក៏អាចរកឃើញនោះទេណាគឺត្រូវតែគេម្នាក់នោះជាមនុស្សមានសំណាងទើបគេអាចមានឱកាស ឯងរកគោរញ៉េរញ៉ៃនេះទៅច្បាស់ជាមិនអាចរកឃើញទេ បើអញ្ចឹងយើងប្រញាប់ចាប់ផ្ដើមទៅ